chọc ấy không chụp lặp anh là cái làm nật buộc anh khơi buộc anh không chụp hao bét đấy bài chọc mẹ bết anh chị ơi ao ảnh tao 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 hậu bài tao hậu bài chân nhóc bà anh chị ấy ná ta không hao bét chứ tao tập bóng chim lên hai máu cầu nâng nơi sọc xa bật túc mình thì ai nha chị bị đây cha chân bạn ngay đang chị bị gọi sờ bài chặt sờ bài rít đồng pi nè rít rít mấy ai so đam chuông khiêu mẹ thật mà là nhom nó ăn biên bẻ đầu nghe sọc xa bật túc ăn bật túc chọp cái này nhom đây ăn lũ ấy nè hay anh cao say kế vậy cao say kế mưa mất theo anh là lấy tét nhom chưa bật bón nhom rẹt tét đi không đây nhom chưa ta mất thẻ nó ngay đây nhom nói sầm rạ đâu khoan mà đá bật bón nó thử đi như thế này mất thẻ mà đây chẳng ai bật bón mà đi như thế anh tha chị mất thẻ mà lấy bật bón một đôi đẹp banh vì rít tại rít rồi hút prum đáy anh cũng bật cái anh tét cho comment chân lơ quạt đi là phụ là sao nhom ăn cái ta bà bài tạm nhom anh dây mà bà anh đi dây từ máy vậy khó khơi nhé mình thành nhóm can chương ba đi cả mày tung bơ vì ăn xăm rúp xong bây giờ câu nhóm của vô chẳng là anh tính qua tao bây giờ cái đánh mình đừng mơ cái mà clip say lên có má bay xoay bà ông câu chắc đại một nơi đây này mà tên à mà tật rồi hay xua thành nơi chẳng anh ấy chẳng anh dậy khát ăn có khát bài đâm bài khát bài đang ngày tinh ấy tinh nụ tinh nhóm ba tại không mà ngay chỉ mà hay ở rộp rồi tầm bay ấy hay một chuyện tăng pi một chuyện xa ôi phần này mày nè khơi nhé cái xong snipe mình phe snipe đấy ta thắng mày không cho lớn ai nhắc mày nhắc không chặt đăng mày chỉ là năng hay đăng thảo vậy lo vậy rồi ai còn chân đây chắc hay còn chưa câu vậy khi mà tao bô ngay chặt đâm ao mày vậy anh smart là rộp anh thơ snap ai nhá cùng cái tràn về thoa mà đam mật phe quạt mà đòn chẳng qua rẽ tẹt có trôi chật lên sai anh khải hồi xi mới qua họp mật phe cái mẹ chẳng thế cái rộp ăn tao phải cháo anh cũng chỉ còn được cầm chặt cái không đâu ơi đi con ta chỉ ca rẽ tẹt trâu rộp ăn kia tay bọn nó sầm anh cái khói vậy trâu anh thật lực đã lực tục mới quạt cái mày khói ngà pana sầm máu chẳng score chôn cá sầm máu bị ạch ngọt nông score bia men mong bị sầm máu với mong bị score để liệp sầm máu rồi đấy con đã mà bị sầm máu bị áp clean khang về bấm thiết mình dây lên sao nè sầm lanh này lì dài đi nè sầm lanh ấy không miên chất phải chăn được phun chăng hay mũi ấy còn cật chẳng đây mình nuôi nó không té mình đại mi ram cật hắn chẳng sầm lanh của phun mình phèn đầu ti năng ông ta màแต่mai miền bất bạn này ông cứ ăn miền phun chẳng mà mình nói téแต่muốn chị châu khơi một cái này giống bạn kia tay ai tay cú dương rộp an cái dương hạ ca kia rosi nèปัญหาhướng thà chồng nói hướng bảo phun nhom ọt đài hướng ở xí nè ai vậy chị tên vậy mở tàn năng nè mà nữ dương mà chỉ vất ta bảo phun không bắt bà ra chơi mà chỉ vất bấm là anh chọn đăng anh xuân nè coi hay nhau mở nè số toàn một ai nhở thạc nhau mở đồ viên quan hay mấy nhưng mình miền chất để lưu bảo phun sầm lanh anh tê nè nhưng ngày ní khi mi ram mua thà chăng nôm sầm lanh anhจะเลยเตียกnhom đòn anhจะมวยđấy để ra nhưng đào vừa cáiมวยนี่chọn ở nhomทั้งtừ tẹt sầm lanh anh nhé cồn po từ mùi bột trong tứ nè từ xì bài tẹt việt đây mà ăn tẹt việt mà thấy đâu anh xông bay ta mà sân tẹt chẹt cô biết bao cao có anh mình sai mà man lẹp khai mẹ nhá từ tẹt việt xì bài khăn ăn sập bài chân tao tẹt kia đó tam ai vô cầm lộn tam anh mất ta mất tẹt anh đặt chất từ nhầm xả chứ còn nhầm từ đai nè ọt no problem ọt bánh hả no ta tì nè cười có hai cái lấy rộp anกับคนไทยทรอบสมบัติโอนไอ้นึงมือไทยซาแต่สบาย khoa thằng ai trong khoaแต่khoa đai nè อดตีจองสัวจำไทยกรอยนะไอ้ lấy nhầm từ tê nhầm vô lại nè nhầm vô lại tạm bất đây là lạnh của phun đấy tạm chân á với ông ơi
សម្លាញ់ឯងទៅលេងផ្ទះគ្នាម្ដងមិនដឹងថាផ្ទះគ្នាយ៉ាងម៉េច អូខ្ញុំអត់ទៅខ្ញុំសុំនៅម៉ែ កូន ឯងទៅមួយ ទៅរៀននៅស៊ីតាមពុកក៏រៀនខ្ជិលយើងធំមកអីណា អ៊ំនាំក្មួយឯងដើរឲ្យចេះរកស៊ី ឃើញ ទេ សំបីតាអ៊ំអីគូមកផ្ដោតតាមតាណែឯងនៅមើលផ្ទះណា ហ្នឹងហើយសុបាយណាស់ថ្ងៃក្រោយមកលេងទៀត ខ្ញុំមិនហ៊ានអោបអ្នកទេខ្លាចមែន តែខ្ញុំជួនដំណើរឯង ខ្ញុំប្រាប់ឯងឈប់ឲ្យកតុយភ្នែកទៅគេទុកឲ្យខ្ញុំម៉ាស់អាកតុយហ្នឹង ឯងនេះគិតច្រើនណាស់តែខ្ញុំ យី ជួនដំណើរ គិតច្រើនហើយតាមមកកូន អើចាំមកវិញទៅហ៎ អូយប៉ានឹងទៅណាបាត់ទេបាត់មកអាទិត្យអីនីឡាទៅហៅពេទ្យក៏យូរពេកតែយូរទៀតយូរពេកឡើងចង់ស្ទះអីងាប់ជាអីជាឲ្យបានប៉ាមក ចាអើយនេះមកចាចា នីឡាប៉ានៅណា អូយប៉ាគាត់មកដល់ហើយនេះខ្ញុំមិនដឹងធ្វើម៉េចទេឥឡូវនេះគាត់មកអូយបើជឿពួកឯងទៅក្រៅសិនណាពូអត់មានតែគេលួចទេពូហ្នឹងហើយ បាទ ចាខ្ញុំគាត់ចាកដាលខ្លួនហើយ ទៅសួរនាងបាទ ចា ចេះមិនក្នុងខ្លួននាងចេះមិនក្នុងខ្លួន ចាចាឯង ដូចខ្ញុំប្រាប់ចឹង បាទ តែខ្ញុំហូបឆ្អែតជ្រុល អូខ្ញុំបានផ្ដាំកាលនោះខ្ញុំបានផ្ដាំឲ្យនាងទាំងពីរនេះផោមច្រកថងមានផោមហ៎អាចទូលផោមនោះ ស ក៏ ង្ អាច ស័យ ចំណា សុខ យើង ភាព ចុក ខ្ញុំអត់ល្អឯងតាំងពីបាយពីលោកគ្រូ3ខែហ្នឹងមកដែលផោមម្ដងហើយ នាងអាចសល់បានណា ចា សល់ទិញថ្នាំសល់ សល់ជប់មិញ2គ្រាប់អី សល់ថ្នាំអីគេទិញទៅណា អត់ដឹងស្អីគេផងប៉ុនមេជើងបងខ្ញុំយកមកសល់ ស្នូលពូត ចាខ្ញុំ នាង គាត់ ជួយ ក្តៅ ជួយផ្ ខ្ ងា នួន សុំទោសណាអត់ទេផ្ងាសម្រាន ផ្ងា សម្រានផ្ងាបាទ ចឹងតើជួយដោះនេះចេញតិច បាទសុំបាទអូអរគុណអូជួយ ខ្ញុំនឹងសង្ស័យកើតគិះខ្នង បាទសុំទោសនាងណាមិនថាចង់ចំណេញចង់អីទេ ទេពេទ្យតាដឹងតា អូបេះដូងវានៅនេះលើ បេះដូងខ្ញុំសង្ស័យដៅញាប់ហើយ ធ្វើម៉េចទេ ពួកឯងលុកចូលក្នុងហ្នឹងមក ពេទ្យគេធ្វើគ្រប់តែគ្នាពួកឯង អូយតែធ្វើតាមស្រួលគេថាយើងហ្នឹងគេចំណេញលើបៀត ខ្ញុំថាពួកឯងទេពួកឯងពេទ្យអូ ចាខ្ញុំឈឺពូ ឥឡូវពួកអត់មើលក្មួយដាក់ពួកអត់មើលទេ ឥឡូវពួកឯងខិតមកនេះមក បាទដាក់ ហ្នឹង មិនដែរពូខិតមកក្រោមទេ ចាចាខិតមកក្រោម ជិតដល់ហើយបេះដូងហ្នឹង ចាណាដល់ហើយពូដល់ហើយ រុកដែររុកឲ្យចំក្បាលវាមក ហ្នឹងចំក្បាល ចំ ហ្ម ក្បាល ង វា ហ្នឹងក្បាលហ្នឹងចំហ្មង បាទចេះនេះក្បាលនេះដាក់ឲ្យចំlạiបេះដូងនេះ អូបាយទៅនោះហើយចា បាទ លើក្បាល បាទ ឈប់ពូខិតមកនេះតិចមកពូវាទៅហៀងតាំង ហ្នឹងហើយដាក់កន្លែងសាច់ទុនណា ហ្នឹងតុនអូ អាទុនហិលណា ចាហ្នឹងតុនហើយពូថា ហើយលុញទៅលុញមកមើល ណែលុញ អូលុយក្រោចចឹង អាហ្នឹងខ្លោកនោមតា អត់ដឹងដែរពូ បាទហ្នឹងហ្នឹង ដាក់ចំអាកន្លែងវងម្ដុំ នេះចំ វងម្ដុំនេះ បងដុំមកនេះ ពេលលុយក្រោចចឹងអេមិនវងផ្សិតទេ ទៅឯងដែរកាលឯងទៅពួកឯងចាខ្ញុំឈឺធ្ងន់ មើ ណា ល ស់ ចេះគេថាត្រូវចាក់ត្រូវដាក់សេរ៉ូម នេះរត់ទៅខៅមួយបាទ ឆែកដល់ហាមួយអើចា នេះអាចហួចក្បាលហួចចេះហួចទេអត់ទេ ទឹកមាត់ពេញហ្នឹងហើយចា បាទសុំមើលសួតបាទសុំមើលសួត សួតខ្ញុំសង្ស័យបែកចេះយកមកខ្ញុំលោត បាទខ្ញុំទេបាទអូយ សុំទោស ខ្ញុំសង្ស័យឈឺមកពីនឹកប៉ាខ្ញុំហី អូយឆ្ងល់ប៉ានេះយូរ សួតនាងមានបញ្ហា អូយនីឡាមកយកកំភ្លើងប៉ាមកតុកហ្នឹងអញ្ចឹងនេះ ជប់បាក់ក្រែវាទៀតនាងអត់ចេះស្រ័យ លោកគ្រូពេទ្យធ្វើអីហ្នឹងលោកគ្រូពេទ្យធ្វើអី អត់ខ្ញុំ ចាំ
លើហើយលោកគ្រូ បាទសុំដាក់ក្នុងនេះបាទអូ ទេលោកគ្រូលើច្រើន នា ណា ងបើតាមតែខ្ញុំដឹងណែ លោកគ្រូលើច្រើនណា ប្រហែលជា ពូអាក្រក់ម៉ែពួកឯង ធម្មតាទេ កូន ហ្នឹងហើយ ជិះជាប់លើតែជំងឺ ចឹងទៅវិញហ្មងចឹងងាប់ឈឺងាប់ អត់ទេខ្ញុំ នាងអត់ប្រកែកកាន់មួយពេទ្យបានទេចំណុចនេះចំណុច ឥឡូវខ្ញុំចង់ គ្រោះជីវិត ខ្ញុំចង់សួរថា មិន ចាក់ មែនត្រូវដែលអ្នកនាងមកខឹងខ្ញុំទេ ខ្ញុំចង់សួរថាចាក់ដៃហើយចាក់តាគៀក តាមតែមិនទាន់ដឹងរោគអីផងនៅចាក់អីគេ ខ្ញុំហូបបេះដូងខ្ញុំឲ្យតែខ្ញុំគិតច្រើននឹកប៉ាខ្ញុំអញ្ចឹងហើយ ឥឡូវខ្ញុំសួរអាការៈរបស់នាងរាល់ថ្ងៃហ្នឹងមិនណារាល់ថ្ងៃចេះតែមិនហូបចុកអីធម្មតាបានអត់ ខ្ញុំអត់ដឹងមិនទេគ្រាន់តែខ្ញុំដឹងថាឥឡូវមករយៈនេះឲ្យតែនោមមកចេះឆ្អេះ នោមឆ្អែតបណ្ដាលមកពីបញ្ហា ដងច្រើនណាម្ដងពីកធុនណា អូនោមច្រើនវាពាក់ព័ន្ធនឹងស្រោមខួរបាទវាអាចប៉ះពាល់ដល់ខួរនាងណា ចា អញ្ចឹង ហើយមិនក៏នោមប៉ះពាល់នឹងខួរវិញ តែគិតច្រើននោមច្រើនហើយនាងជឿខ្ញុំទៅបាទ ធ្វើអីគ្រូធ្វើអី ចាក់ ចាក់ ឆ្នាំមែន ចាក់ ពូ តាគៀកនាងចាក់តាគៀក ចាក់តាគៀក ចាក់តាគៀក តែអូយអត់ទេលោកគ្រូចាក់ដៃខ្ញុំខ្មាស់ហ่า អត់ទេចាក់ដាក់ជឿទេនាង អត់ទេលោកគ្រូចាក់តាគៀកខ្ញុំខ្មាស់ហ่า អត់ទេនាងចាក់តាគៀកបានជឿណាក្បួនពេទ្យបើនាងចេះជាងពេទ្យអញ្ចឹង អូយ បាទ អូយ គឺនឹងមក អូយ អេមែនក៏ចាក់ណា អូខ្ញុំមើលវាមិនឃើញ ភ័យពេកហ្មងណាប៉ុណ្ណាណៃឲ្យខ្លាចមកចុល លោកគ្រូខ្ញុំខ្មាស់ហ่าលោកគ្រូកលុំចូលក្នុងភួយ បាទសុំតាគៀកមក អត់ទេលោកគ្រូ ខ្មាស់គេមែន ខ្ញុំខ្មាស់គេ បាទសុំអត់ទេឲ្យគេឃើញអញ្ចឹងបាទបាយ អូយ បាទ អើយ អើយ សុំ ហើយទៅអីហ្នឹងសេ បាទសុំក្រាបទៀតបាទសុំទោសណា អូយ ហើយពូនឹងធ្វើអីណា គាត់មកអៀនគាត់មិនឲ្យបើកឲ្យគេមើលក៏សុំមកខ្ញុំចាក់ម្នាក់ឯងដល់ខ្ញុំទៅមកចូលទៀតបាទ មិញតំបានមកបញ្ចូល អានេះមិញឆ្នាំលេខស្រាមខួរប៉ុន្តែសុំចាក់មកចូលទៀតឆ្នាំស្រែងមួយស្រែងច្រើនណា ប៉ុណ្ណាណៃស្រែងច្រើនម៉េច បាទ កុកកក្រិចម៉េច សុំ ឯ ចាក់ ង ឆ្នាំស្រែងមកចូលបាទ ថាអីនគរ បាទសុំម្ដងទៀតណា សុំមកទៅនាងឥឡូវនេះក៏យើងចាក់ពីស្រែងហ្នឹងយើងចាក់ពីក្នុងមកជុលហើយឥឡូវខ្ញុំត្រូវការលេបពីក្រៅនាងជួយវាបែកផ្សៃទេ ចា ស្រែងមិញហ្នឹង ស្រែងដែរ មានបាទស្រែងមិញហ្នឹង យើងអត់ស្រែងច្រឡំអាហ្នឹងប្រទេសតាអាតា មែនទេស្រែងនេះស្រែងកែបមិញខ្ញុំចាក់មកជុលព្យាបាលខាងក្នុងហើយប៉ុន្តែយើងត្រូវលេបពីក្រៅដើម្បីឲ្យវាជាក្រៀមមុខណានាងជួយឲ្យវាបែកផ្សៃនេះមក អូអត់រមាស់ ឲ្យបែកព្រុយលកេហ្នឹង អត់រមាស់អេមិន អូ ទេ នជួយអេទេបាទជួយអេទេ នេះឡាចំជួយអេទីអូន បាទ ឆ្ងល់ជំងឺហើយខ្វះអីឈឺលោកអញឈឺផ្លែង បាទ ដៃលឺ នេះបើពេលអេតែបែកផ្សែងហ្នឹងនាងជូតក្រាត់សើមណា ជួតនេះអាពូអែមហើយបែកផ្សែងទៀត ជួយ គូ ក្រាត់សើ ជុ ម កខ្នើយនេះណាជុកខ្នើយចា បាទ អូអ្នកជំងឺ នេះនាងបើមានអេអានេះរុះ ហ្នឹងណាពូយ៉ាងហ្នឹងរស់ក៏បានដែរមកហើយចា បាទ អត់ផងអត់ទេ សុំបាយខ្ញុំលេបអាកន្លែងស្រែងកែប ឲ្យគាត់លាបអ៊ីច្រើនលោកគ្រូសម្រាប់ផ្ងាបាទ ចឹងតើជួយដោះនេះចេញតិច បាទសុំបាទអូអរគុណអូជួយ ខ្ញុំនឹងសង្ស័យកើតគិះខ្នង បាទសុំទោសនាងណាមិនថាចង់ចំណេញចង់អីទេ ទេពេទ្យតាដឹងតើ អូបេះដូងវានៅនេះលើ បេះដូងខ្ញុំសង្ស័យដៅញាប់ហើយ ធ្វើម៉េចទេ ពួកឯងលុកចូលក្នុងហ្នឹងមក ពេទ្យគេធ្វើគ្រប់តែគ្នាពួកឯង អូយតែធ្វើតាមស្រួលគេថាយើងហ្នឹងវាគេចំណេញលើបៀត ខ្ញុំថាពួកឯងទេពួកឯងពេទ្យ ចាខ្ញុំឈឺពូ ឥឡូវពួកអត់មើលក្បួនអីដាក់ពួកអត់មើលទេ ឥឡូវពួកឯងខិតមកនេះមក បាទដាក់ ហ្នឹង មិនដែរពូ ខិតមកក្រោមទេ ចាខិតមកក្រោម ចិត្តដល់ហើយបេះដូងហ្នឹង ចាណាដល់ហើយពូដល់ហើយ រុក រុកឲ្យចំក្បាលវាមក ហ្នឹងចំក្បាល ចំ ហ្ម ក្បាល ង វា ហ្នឹងក្បាលហ្នឹងចំហ្មង បាទឡាច់ចេះ
nè cái bà đấy đại chom lại bê đâu đấy បាយទៅនោះហើយចា bà ទៅលើក្បាលក្បាល bà ឈប់ពូខិតមិនទេចឹងមកពូវាតាំងហៀងតាំង nó đã cái lấy sạch tuần tuần á ហ្នឹងតន់អ à tuần tuần thơm thơm á ចាហ្នឹងតន់ណាពូថា lên mau mà ណែលុញ crot chẳng អាហ្នឹងផ្លោកនំតាអត់ដឹងដែរពូ nè cái này Nâng nâng món phu á? đã cho mà cái lấy vuông một đông នេះចាំវងម្ដុំនេះវងម្ដុំនេះ cái lưới croi chẳng ê mình vuông sạch thế ចាំអីដែរចាវ៉ាចាខ្ញុំឈឺធ្ងន់ឡើយបើថាត្រូវចាក់ត្រូវដាក់សេរ៉ូម nên nó được hai mùi bà ឆាច់ដល់ហាមមួយអើចា nên ai hút cái bán hút chơi hút đấy ở đây ទឹកមាត់ពេញហ្នឹងហើយចា bà xôm mưa suốt សួតខ្ញុំសង្ស័យបាយចេះយកមកខ្ញុំលោត bài không thế bà អូយខ្ញុំសង្ស័យឈឺមកពីនឹកប៉ាខ្ញុំហីអូយ ខ្ញុំយល់ហើយអ្នកខ្ញុំយល់ហើយតាមនេះហៅថាប្តីស្រឡាញ់ប្រពន្ធណា đằng chăng á chứ không ơi សម្លាញ់ឲ្យទៅលេងផ្ទះគ្នាម្ដងមិនដឹងថាផ្ទះគ្នាយ៉ាងម៉េច អូខ្ញុំអត់ទៅខ្ញុំសុំនៅមួយម៉ែ con ឯងទៅមួយ tờ riêng nó đâu xí tao mà bốc còn riêng chơi là dương không mai nè អ៊ំនាំក្មួយឯងដើរឲ្យចេះរកស៊ីយ thôi ល់ទេ nè xong bay tao ông ấy cô Mà, ta nè anh ăn mưa té នេះ nè នេះ ហ្នឹងហើយសុខសប្បាយណាស់ថ្ងៃក្រោយមកលេងទៀត ខ្ញុំមិនហ៊ានអោបអ្នកទេខ្លាច តែខ្ញុំជូនដំណើរឯង ប្រាប់ឯងឈប់ឲ្យក៏ទុយភ្នែកទៅគេទុកឲ្យខ្ញុំម៉ាស់អាក៏ទុយហ្នឹង ឯងនេះគិតច្រើនណាស់តែខ្ញុំ យី ជូនដំណើរ គិតច្រើនហ៎ តាមកកូន ឲ្យចាំមកវិញទៅហ៎ អូយប៉ានឹងទៅណាបាត់ទេបាត់មកទឹកអីនីឡាទៅហៅពេទ្យក៏យូរពេកតែយូរទៀតយូរពេកឡើងចង់ស្ទះអីងាប់ជាអីជាឲ្យបានប៉ាមកចាអើយនេះមកចានីឡាប៉ានៅណាអូយប៉ាគាត់មកដល់លើនេះខ្ញុំមិនដឹងធ្វើម៉េចទេឥឡូវនេះគាត់មកអូយបើជើងវាយទៅក្រៅសិនណាពូអត់មានតែគេលួចទេពូហ្នឹងហើយ ចាខ្ញុំគាត់ចេះកដៅខ្លួនហើយក៏ đưa xuống niếng bà ចា ở trên mấy con luôn niếng trên mấy con luôn ចាចាដូចខ្ញុំប្រាប់ចឹងតែខ្ញុំហូបឆ្អែតជ្រុល nhưng mà ăn đâm cả nó ăn đâm ở niếng thằng pin này phong trọ thong bên phong mấy ai tôi là phong ស nó ង្ស័យ ai សុ bên ខ nào ភាព dương ខ្ញុំ chọc អត់ល្អហើយតាំងពីបាយពីលោកគ្រូ3ខែហ្នឹងមកដែលថោម្ដង nên niếng ai sol bán á ចា sol tinh năm sol សល់ជប់មិញ2គ្រាប់អី sol năm mấy cái tinh này nè អត់ដឹងស្អីគេផងប៉ាន់មេជើងបងអូនខ្ញុំយកមកសល់ slow put ចាខ្ញុំគាត់កដៅខ្លួន chúng tôi đấy ở thế pha này để ចា chạy ចា sầm ran ផ្ងាឆ្ងល់ប៉ានេះយូរយូរ sụt được niếng miền phải nhỉ អូយនីឡាមកយកកំភ្លើងប៉ាមកទុកហ្នឹងចឹងនេះ chụp bạn nó kề về tiếp này niếng ở trên say លោកគ្រូពេទ្យធ្វើអីហ្នឹងលោកគ្រូពេទ្យធ្វើអី ở đây nhiều ខ្ញុំចឹងដូចលើហើយលោកគ្រូ bà xôm đặt nó mà ồ ទេលោកគ្រូលើច្រើន nè ណា niếng bờ tam là trong đắng nè លោកគ្រូលើច្រើនណា bà phải chia ពូអាក្រក់ម៉ែពួកឯងធម្មតាទេបងហ្នឹងហើយជិះជាប់លើតែជំងឺ chắcទៅវិញមកងប់ឈឺងប់ អត់ទេខ្ញុំ nè niếngអត់ប្រកាសកាន់មួយពេទ្យបានទេចំណុចនេះចំណុច ឥឡូវខ្ញុំចង់ គ្រោះជីវិត ខ្ញុំចង់សួរថា មិន ចាក់ មែនត្រូវដែរអ្នកនាងមកខឹងខ្ញុំទេ ខ្ញុំចង់សួរថាចាក់ដៃហើយចាក់តាគៀ តាមមិនទាន់ដឹងរោគអីផងនៅចាក់អីគេ ខ្ញុំហូបបេះដូងខ្ញុំឲ្យតែខ្ញុំគិតច្រើននឹកប៉ាខ្ញុំអញ្ចឹងហើយ ឥឡូវខ្ញុំសួរអាការៈរបស់នាងរងថ្ងៃហ្នឹងមិនណារងថ្ងៃចេះតែមិនហូបចុកអីធម្មតាបានអត់ ខ្ញុំអត់ដឹងមិនទេគ្រាន់តែខ្ញុំដឹងថាឥឡូវមួយរយៈនេះឲ្យតែនោមមកចេះឆ្អេះ នោមឆ្អែតបណ្ដាលមកពីបញ្ហា ដងច្រើនណាម្ដងពីកធុន3កធុនណា អូនោមច្រើនវាពាក់ព័ន្ធនឹងស្រោមខួរបាទវាអាចប៉ះពាល់ដល់ខួរនាងណា
ចា ចឹង ហើយមិនក៏នោមប៉ះពាល់នឹងខួរវិញ តែគិតច្រើននោមច្រើនហើយអ្នកនាងជឿខ្ញុំទៅបាទ ធ្វើអីលោកគ្រូធ្វើអី ចាក់តាគៀកនាងចាក់តាគៀក ចាក់តាគៀកទឹកអូយអត់ទេលោកគ្រូចាក់ដៃខ្ញុំខ្មាស់ណា អត់ទេចាក់ដៃអត់ជឿទេនាង អត់ទេលោកគ្រូចាក់តាគៀកខ្ញុំខ្មាស់ណា អត់ទេនាងចាក់តាគៀកបានជឿណាក្បួនពេទ្យបើនាងចេះជាងពេទ្យចឹង អូយ បាទ អូយ គឺនឹងមក អូយអេមិនកូនចាក់ណាអូយខ្ញុំមើលវាមិនឃើញភ័យពេកហ្មងណាប៉ុណ្ណាណៃឲ្យខ្លាចមកចុលលោកគ្រូខ្ញុំខ្មាស់ណាលោកគ្រូកលុំចូលក្នុងភួយ បាទសុំតាគៀកមក អត់ទេលោកគ្រូ ខ្មាស់គេមែន ខ្ញុំខ្មាស់គេ បាទសុំអត់ទេឲ្យគេឃើញចឹងបាទបាយអូយ បាទ អូយហើយហើយទៅអីហ្នឹងចេ បាទសុំក្រាបទៀតបាទសុំទោសណា អូយហើយបងហ្នឹងធ្វើអីហ្នឹង បាទអៀនគាត់មិនឲ្យបើកឲ្យគេមើលក៏សុំមកសុំចាក់ម្នាក់ឯងអូចុកឯង កុំសម្លាប់ អញខ្លាចហ្នឹងអាណិតពុកអញឃើញពុកអញទៅខ្ញុំទៅហៅពេទ្យទេបើអញចុកមែន ពេទ្យអត់ទេជាហើយ អូឲ្យអញទៅហូបបាយវិញទៅហូបបាយពុកអញទៅហូបបាយអញ្ចឹងណាបើឯងជាអីណាតា កុំហៅពេទ្យចា អត់តែពុកជាលេងណាមកកូនហ្នឹង អញណាយេនៅសុកសល់បន្ទុក ឯងណាមិនភ័យឯងណាអូនិយាយពីនៅផ្ទះយើងបានថ្ងៃហ្នឹងនិយាយពីគាត់សុបាយចិត្ត សបាយរិចទាំងពីរនេះរិច រីកមែន អាយអាសូដើមទ្រូងខ្ញុំហ៎ថាស្មានតែខ្ញុំនឹងអត់មានបេះដូងហ៎សុកសល់អាបន្ទប់អាងអាបន្ទប់ជាប់គ្នាខ្ញុំដេកអត់លក់អីណា ហើយឯងកើតស្អីគេ យេកើតស្អីគេមើលខ្លួនយើង ទៅ ទៅ លេងផ្ទះខ្ញុំជាប្រពន្ធខ្ញុំរាក់ផ្ទះនេះខុសដែរ ខ្ញុំយល់តែមិត្តភក្តិហ្នឹងឯងដែលខ្ញុំឲ្យសម្រាប់នោះ ធម្មតាប្រពន្ធហ្នឹងត្រូវរីករាយដែរមិត្តភក្តិប្តីចឹងឯងបើប្រពន្ធមករីករាយឯងថាចេះមិត្តភក្តិមកលេងប្រពន្ធមកដូចផ្ទះបាញ់ វារិចតែរិចជ្រុលហួសព្រំដែនឯង ឯងកុំប្រកែក ឥឡូវឪពុកម្ដាយ ឯងទេខ្ញុំគ្មានចិត្តលើគាត់ទេ ឥឡូវឪពុកម្ដាយស្ដាប់ រាប់ ខ្ញុំ អានគ្នាតា ប៉ាបាយតាមខ្ញុំឯងនិយាយមកប៉ាឯងនិយាយទៅម៉ែនិយាយខុសឃើញទេមិនថាខ្ញុំក៏កាន់ជើងមិនថាខ្ញុំកាន់ជើងប៉ាឬក៏កាន់ម៉ែទង្វើវាអត់សមរូបសមបីតែកូនខ្ញុំក៏យល់ចឹង ឥឡូវឯងទៅគាត់ទៅផ្ទះវិញទេ តែមនុស្សមើលឆ្កែមក keep silent កុំអាល3ស្លុយប៉ាអ៊ំក្រូចដែលនៅផ្ទះយើងនេះមកទឹកហើយសួរថានៅចំណេញអីចំណេញស្អីខាតអង្គកាត់បាយដាំបាយខាតបាយហ្នឹងហើយទិញអីទិញនោះទិញនោះប្រាប់តែខ្ញុំមួយថ្ងៃចំណាយអស់រាប់រយ ណា ដើម្បីអី ប្រាប់ហើយមួយទៀតទាំងពីរ មួយទៀតអាសាឲ្យភ្នែកម៉ែណាឃើញទេគេសុំស្នេហ៍មិនស្ទះស្រិតទេតែត្រូវម៉ែមិនចុចច្រឡឹង ឯងក្មេងកុំចាស់ដឹងម៉ែចំណានហ្នឹងឲ្យដឹងថាអ្វីល្អអ្វីអាក្រក់ឯងក៏អញ្ចឹងដែរចាស់ឲ្យកុំជឿកូនពេក ឃើញមកដំបងឯងចាប់ដើមអោបម៉ែអញស្មានអារត់អានអញធ្វើស្និទ្ធស្នាល ឯងកុំប្រកែប្រចានពេកធម្មតាមិត្តភក្តិគាត់មកដល់អញ្ចឹងគាត់រាក់តាក់ក៏ចូលចិត្តលេងសើចឯងក្រៃហុយស៊ីមើលគាត់រាប់ មិត្តភក្តិគេមិនមែនអញ្ចឹងទេគេរាប់អានដោយបច្ចោ កុំជីបនលឺគាត់ចាត់តែកុំ ចៅហើយនេះគ្រាន់តែជាការរាក់ទាក់ ត្រូវ រាប់អានគ្នាតែប៉ុណ្ណោះសម្លាញ់ឯងគិតខុសហើយ និយាយត្រូវ ឯងទៅលើកដាក់លើកទុកមួយគាត់ គិត មិន ខុស កើត ហើយ ងាំងប៉ុណ្ណាសមោចនឹងស្គរជួនកាលសមោចវាអាចងក់ក្នុងស្គរ វាមិនមែនមកអំពីសមោចទេមកអំពីស្ករដែលលេបសមោចយល់ទេ ស្គរលេបសមោច ធម្មតាមកពីសម័យវាអត់ឃ្លៀងខ្លាំងពេក បឹម ទៀត មិននិយាយលេងសើចទេ សម្លាញ់នេះលេងសើចទេណាសម្លាញ់ឯងកុំមានចិត្តប្រច័ណ្ឌប្រពន្ធអញ្ចឹងហើយមួយអីក៏កុំគិតអញ្ចឹងដែរ មនុស្សនៅក្នុងផ្ទះ មិនដែលមានអារម្មណ៍គិតហាំងចង់ស្រឡាញ់ប្រពន្ធមិត្តភក្តិនោះទេ ហ្នឹង អ៊ំគេមិនតែម៉ាយមែនពិតប៉ណ្ណេះអ៊ំគឺអត់មានប្រពន្ធយ៉ាងម៉ង មនុស្សនៅផ្ទះតែមួយចេញចូលឃើញមុខគ្នាចាយើងដាក់គ្នាទៅឯង ដៃគូយើងរាប់អានគ្នាយើងសហការគ្នារស់ស៊ីណាប៉ុន្តែរឿងថាចំណុចរឿងប្រពន្ធខ្ញុំអត់ស្ដាយអារឿងរស់ស៊ីណា ឯងនិយាយទៅនិយាយមកតាហ្នឹង ណែ មនុស្សយើងមកជីវិតតែប្រពន្ធក្បត់បរាជ័យមកជីវិតណា បឹម ឥឡូវឯងចង់ដឹងឯងសួនអ្នកក្រូចឲ្យខ្ញុំមើល ណែ
សួរផ្ទាល់មាត់ឯងថាខ្ញុំមករវាងគាត់ឲ្យមិន ខ្ញុំមិនមានចិត្តទៅលើប្រពន្ធសម្លាញ់ឯងទេណាខ្ញុំថ្ងៃនេះខ្ញុំមានអារម្មណ៍មួយថាចង់នាំសម្លាញ់ឯងទៅលេងផ្ទះខ្ញុំម្ដងឯងជាមួយក្មួយនេះដោយសារយើងដើរធ្វើការជាមួយគ្នាចង់ឲ្យខ្ញុំហ្នឹងទៅផ្ទះសម្លាញ់ឯងហ៎កូនប្រុសទៅមួយពុកហ៎ អត់ចង់ទៅ ណែទៅស៊ីបាយផ្ទះវាដេកប្រហិតឲ្យផ្ទះវាមកវិញទៅឯងសុំបីតែម៉ាស៊ីនតិចក៏វាបើកចោលអង្គអញមិនស្ដាយប្រហែលលេបខៃម៉ែហ៎ទៅផ្ទះវាស៊ីបាយ សំខាន់អត់សប្បាយចឹងដើរផ្ទះគេហ្នឹង តាមឯងយកកំឡងតាមអញមកតោះមិត្តភក្តិឯងដាច់ចិត្តទៅ ខ្ញុំសាកចិត្តគាត់ខ្ញុំទៅដែរណា ហេអត់ no problem no problem អត់បញ្ហា no តទេ អ្នកក្រៅក៏ហៅយើងទៅលេងរាប់អានគ្នាយើងទៅលេង រាប់អានក៏ប៉ុន្តែទ្រព្យសម្បត្តិអូនឯងនៅមើលថែអាសាផ្ទះសម្បែង ធម្មតាខ្ញុំចង់ស្គាល់ផ្ទះគាត់ដែរណា អត់ទេចង់ស្គាល់ចាំថ្ងៃក្រោយណាឯង ឥឡូវខ្ញុំទៅទេ